សួស្តីចំពោះបងប្អូនដែលបាត់សោឡានណារយរយប៉ុន្តែរត់ឃើញឬក៏ឡានហ្នឹងសាឡាននឹងវាខូចហើយត្រូវធ្វើថ្មីឬក៏ចម្លងថ្មីអីផ្សេងនោះគឺយើងត្រូវតែទៅធ្វើកន្លែង car center ណាបងប្អូនគឺក្រុមហ៊ុនឡានរបស់បងប្អូនបើសិនជា Hyundai ឡាន Hyundai គឺវាយនៅពាក្យនៅកន្លែងកម្មវិធី Naver វាយពាក្យថា Hyundai 자동차 서비스 센터 ហើយរកកន្លែងដែលនៅជិតជិតកន្លែងបងប្អូនទៅហើយបើសិនជាយើងត្រូវសយ៉ងឡានសយ៉ងអីទៅ car center នោះយើងត្រូវរកកន្លែងទីកន្លែង car center រួចហើយចាំយើងទៅអឺហាក់ប្រាប់ព្រមថាជួយសយ៉ងជួយអីទៅនឹងទៅប៉ុន្តែបើសិនជាយើងមិនចង់អញ្ចឹងទេយើងហៅគេមកឲ្យធ្វើសោឲ្យតែម្ដងគឺកន្លែងនេះគឺខ្ញុំគ្រាន់តែ search តាមអ៊ីនធឺណិតទេបងប្អូនសាកទេទៅគាត់ឬក៏មិនអីទៅកន្លែងនៅអានសានឬក៏ភូឆនអីចឹងយើងអាចទេទៅគាត់សាកមើលទៅបើសិនជាយើងបាត់សោឬក៏ធ្វើសោថ្មី។